ជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាសូមមកកានការប្រុងប្រយ័តថ្ងៃនេះកម្ពុជាមានតួលេខឆ្លងសហគមន៍ថយចុះបន្តិចតែតួលេខករណីឆ្លងនំចុលពីប្រទេសជិតខាងមានចរន្តខ្លាំងណាស់ដើម្បីឲ្យដឹងការទៅច្បាស់សូមប្រិយមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីកាន់តែលម្អិតពី Channel របស់ខ្ញុំខាងក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2021នេះ បានជ័យសេចក្តីប្រកាសជាសារព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដថ្មីនៅថ្ងៃនេះមានចំនួន668អ្នកបន្ថែមទៀតក្នុងនោះមាន428ករណីគឺជាករណីឆ្លងសហគមន៍ប្រតិកម្ម20កុម្ភៈខណៈដែលអ្នកជំងឺចំនួន812អ្នកដែលជាអ្នកជាសះស្បើយនិងបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យវិញផងដែរ កត់ត្រឹមប្រកថ្ងៃទី30ខែកក្កដាឆ្នាំ2021នេះនៅកម្ពុជាមានអ្នកឆ្លងសាររបរហូតដល់76585អ្នកនិងអ្នកជាសះស្បើយមានចំនួន69198អ្នកសម្រាប់អ្នកបាត់បង់ជីវិតដោយសារតកាវាលុកពី Covid ថ្ងៃនេះមានចំនួន25អ្នកសរុបអ្នកដែលបាត់បង់ជីវិតដោយសារតកាវាលុកពី Covid នៅថ uh -huh ្ងៃទី25ចាំសំតោទី30ខែកក្កដាឆ្នាំ2021នេះជៀនដល់ចំនួន1375អ្នកហើយដូច្នោះសូមបងប្អូនប្រយ័ត្នទាំងអស់គ្នាជាពិសេសក្នុងថ្ងៃនេះផងដែរថ្ងៃត្បិតតេកាឆ្លងនៃសហគមន៍បានថយចុះមែនប៉ុន្តែការរិលដាល់ជំងឺកូវីដសម្រាប់ឆ្លងពីប្រទេសជិតខាងគឺមានចំនួនកើនឡើងជាងរាល់ថ្ងៃជាពិសេស មេរោគបំលែងថ្មីដេលតាគឺកំពុងតែវិលមុខខ្លាំងណាស់ធ្វើឲ្យខេតចារជិតខាងយើងក៏ដូចជាខេតសៀមរាបកំពុងតែមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងនៅជំងឺមួយនេះសូមបងប្អូនទាំងអស់គ្នាកុំភ្លេចនៅបីកុំបីការភេបើមិនចាំបាច់កុំចេញក្រៅផ្ទះបើចេញក្រៅផ្ទះទៅកន្លែងណាសូមគិតឲ្យបានច្បាស់លាស់មុននឹងចូលកន្លែងនោះມັນអោយលើសពី15នាទីព្រោះ15នាទីគឺជាពេលវេលាដ៏សំខាន់សម្រាប់កូវីដ ឬលុកចូលដល់ក្នុងខ្លួនយើងបានសូមបញ្ញកលឬចែលពាក់มาะរ្សាកំលៀតនឹងមិនចាំបាច់កំចែងក្រៅផ្ទះដើម្បីសុខសុវត្ថិភាពក្រុមគ្រួសារដើម្បីសុខសុវត្ថិភាពខ្លួនឯងនិងដើម្បីប្រទេសជាតិរបស់យើងវល់ត្រឡប់មកសេដ្ឋកិច្ចដូចដើមវិញនិងធ្វើឲ្យប្រទេសជាតិមានពស់បៃតងស្រស់បំប្រងវិញសង្ឃឹមថាកូវីដនិងឆាប់ប្រសាត់បាត់ទៅឆ្ងាយជាពិសេសចូលរួមក្នុងការ ជាវគ្គសង្ការពាក្យទាំងអស់គ្នាដើម្បីឲ្យកាន់តែច្បាស់លាស់ក្នុងការជះវាងនិងទប់ស្កាត់នៅជំងឺ Covid មួយនេះ។អ្នកដូចឆ្នាំតបព័ត៌មានទៀងតងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹង។ដល់បាយទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រចាំមិត្តចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា។